ត្រូវចាំអ្នកប្រឆាំងនឹងសាលដីកាតុលាការកំពូលមិនមែនត្រឹមតែអត់បានសិទ្ធិធ្វើនយោបាយឡើងវិញទេគឺត្រូវជាប់គុកថែមទៀតផងព្រោះកាលណាប្រឆាំងនឹងសាលដីកាតុលាការកំពូលដូចជាត្រូវជាប់គុករហូតដល់2ឆ្នាំ2ឆ្នាំកន្លះ2ឆ្នាំកន្លះអញ្ចឹងទេនៅពេលច្បាប់ចូលជាធរមានក្នុងឋានៈខ្ញុំជានាយករដ្ឋមន្ត្រីខ្ញុំត្រៀមនឹងទទួលយកនៅសំណើរបស់សមីជនម្នាក់ម្នាក់មិនមែនតំណាងឲ្យបកនយោបាយណាមួយមកស្នើទេបុគ្គលម្នាក់ម្នាក់ត្រូវស្នើមកនាយករដ្ឋមន្ត្រីឬស្នើតាមរយៈរដ្ឋមន្ត្រីមហាផ្ទៃប្រុសក្នុងសំណើទៅព្រះមហាក្សត្រនាយករដ្ឋមន្ត្រីស្នើទៅព្រះមហាតាមសំណើរបស់រដ្ឋមន្ត្រីមហាផ្ទៃដោយជ្រើសរដ្ឋមន្ត្រីមហាផ្ទៃត្រូវយល់ដឹងមិនមែនពឹបចេញច្បាប់ហើយអ្នកប្រមាណរួចអស់អត់ទេម្នាក់ម្ដងម្នាក់ប្រកម្នាក់មានពរិជ្ជកិត្តមួយឬ4 5នាក់សុំមកគឺមានពរិជ្ជកិត្តមួយអញ្ចឹងជាឆន្ទៈនុសិទ្ធិរបស់នាយករដ្ឋមន្ត្រីនៅកន្លែងហ្នឹងសុំ5កុំភន់ច្រឡំទី1កុំភន់ច្រឡំសំដៅលើតួអង្គណាជាក់លាក់ប៉ុន្តែសំដៅលើទិដ្ឋភាពរួមនៃបកនយោបាយទាំងអស់ការបើកច្រកនេះសម្រាប់អនាគតរបស់កម្ពុជាមិនមែនសម្រាប់មនុស្សប្រមាណអ្នកដែលបំរាមរបស់គេដល់ឆ្នាំ2022ឬ2023ទោះបីមិនត្រូវបានលើកលែងក៏ទៅតែរបូតដែរពួកគេហាមទៅ5ឆ្នាំប៉ុន្តែអ្នកដែលចង់បានរួចមុន5ឆ្នាំត្រូវធ្វើសំណើសុំមកនាយករដ្ឋមន្ត្រីឬទៅតាមរយៈរដ្ឋមន្ត្រីមហាផ្ទៃប៉ុណ្ណឹងវាប៉ុណ្ណឹង